ទេបាទលោកយាយតាបានសភៅកហិបដិបត្តិសិក្សាភាសាបាលីនិងកហិបដិបត្តិដែលខ្ញុំណាយបាទប្រមូលចងក្រងរៀបរៀងហ្នឹងយកទៅដាក់ក្បែរខ្លួនសង្ឃឹមថាការអាននិងសូត្រនោះមិនខុសទៀតទេគឺមិនខុសហ្មងហ្នឹងមានលោកតាខ្លះលោកយាយខ្លះគាត់ទូរស័ព្ទមកថ្លែងអំណរអរគុណខ្ញុំណាជាណែកដោយសារមិនបានរៀនមិនបានបួសពីតូចហើយដល់ធំនឹងដល់ចាស់ហើយក៏មិនចេះដល់បានខ្ញុំណាយបាទបង្រៀនទៅគាត់យកចិត្តទុកដាក់ព្យាយាមណាព្យាយាមប្រឹងប្រែងស្ដាប់តាមវត្ថុផងហើយមកយកសភៅហើយយកទៅអានបន្ថែមផងឥឡូវហ្នឹងคล้ายទៅជាអ្នកចេះដឹងបង្រៀនប្រាប់អាចារ្យពួកខ្លះដែលសោតខុសទៅទៀតរហូតដល់អាចារ្យខ្លះគាត់ថាអីយាយឯងតាឯងនឹងលើកមុនណែឃើញទៅរៀនសោតរៀនធေါ်អាយណាទៅសាលាបាលីផងអីផងឃើញទៅរោស៊ីនៅតែក្នុងផ្សារឥឡូវនេះចេះអានបាលីចេះបញ្យលបាលីខ្ញុំផងគាត់អត់ដឹងថាគាត់រៀនតាមវត្ថុនោះណាខ្ញុំហ៊ាននិយាយថាលោកយាយលោកតាណាមិនថាលោកយាយលោកតាទេណាក្មេងអីក៏ដោយយុវសិស្សយុវជនអាយុ6 10ឡើងទៅរហូត30 40ឲ្យតែយកចិត្តទុកដាក់រៀនណាយកពេល1ម៉ោងជាមួយខ្ញុំនឹងឲ្យសល់ពីម៉ោងសិក្សារៀនសូត្រនៅសាលាព្យាយាមទៅចំណេះដឹងនឹងចេះទៅអនាគតទៅនឹងភ្លឺស្វាងក្នុងការអានក្នុងសូត្រហើយការប្រើប្រាស់នៅពាក្យពេចន៍ខ្មែរយើងដែលកំខ្ចីពាក្យបាលីមកប្រើរាប់ពាន់ពាក្យមកប្រើប្រាស់សពថ្ងៃហ្នឹងក៏លែងល្ងងលែងល្ងឹតលែងស្ងល់លែងវែងទេណាគឺមិនច្រឡំពាក្យតែម្ដងគឺដឹងថាពាក្យនេះគេប្រើយ៉ាងម៉េចយ៉ាងម៉េចអញ្ចឹងហើយបានប្រជាពលរដ្ឋជាពិសេសសាស្ត្រាចារ្យខ្លះគាត់មិនបានរៀនបាលីតែគាត់រៀនផ្លូវលោកបានច្រើនអក្សរសាស្ត្រខ្មែរអញ្ចឹងទៅប៉ុន្តែបាលីហ្នឹងគេហៅបាលីច្បោលច្បោលបាលីដាក់ណាហ្នឹងហើយអញ្ចឹងគាត់យកពាក្យខ្លះទៅប្រើប្រាស់ខុសទិសដៅគោលបំណងសັບបាលីហ្នឹងគេប្រែអញ្ចេះទេប៉ុន្តែយកទៅប្រើនឹងផ្សេងឯណាទៅណាអាហ្នឹងដូចជាខ្ញុំណាយបាទមិនដឹងថាគេនៅអនុវត្តយ៉ាងម៉េចគឺគេប្រែយ៉ាងម៉េចទេបានទៅយកថាករណីណាណាករណីភាពទៅជាប្រែថាភាពទទួលខុសត្រូវទៅវិញបានខ្ញុំថាអីមិនចឹងណាករណីភាពទទួលខុសត្រូវអាហ្នឹងគឺគេប្រែចេញពីបងឡេមកល្មិចគេយកពាក្យនឹងទៅភ្ជាប់ប៉ុន្តែមិនដឹងសັບបាលីថាករណីភាពនឹងប្រែថាម៉េចករណីភាពហ្នឹងបាលីនឹងប្រែថាម៉េចទៅប្រែថាទទួលខុសត្រូវខ្ញុំរៀនដែរដូចមិនឃើញថាផ្លែប្រែអញ្ចឹងដល់អញ្ចឹងទៅជាតែឆ្ងល់ទៅគេយកតែប្រើឥឡូវគេប្រើទៅប្រើក៏ប្រើទៅដល់គេមេថាដល់បាលីអង់គ្លេសថា account ហ្នឹងណា accountable accountment ហ្នឹងណាដល់ចេញមកជាខ្មែរមកទៅជាករណីភាពណាអញ្ចឹងខ្ញុំណាយំបាទក៏មិនដឹងថាម៉េចបើគេមានអំណាចផ្នែកខាងផ្សព្វផ្សាយនឹងការបោះពុំនឹងការត្រួតពិនិត្យនឹងចេញសេចក្តីផ្សេងៗនៅក្នុងកន្លែងក្របខណ្ឌឬថាកន្លែងផ្លូវការ
អញ្ចឹងគេទៅធ្វើទៅតាហើយក៏គេនិយាយតតគ្នាគ្នាទៅណាដល់ខ្ញុំពិបាកដែរណានឹងនិយាយមិនអញ្ចឹងទៅតែសម្រាប់លោកយាយលោកតាដែលអានហើយនឹងសោតនៅក្នុងកម្មវិធី1ម៉ោងដែលខ្ញុំណាយបាទផ្សព្វផ្សាយនេះទោះបីមិនបានជ្រៅក៏ដោយតែតាកតងនឹងការប្រើប្រាស់ពាក្យបាលីដែលជាពាក្យខ្មែរណាពាក្យខ្មែរដែលជាពាក្យកំចៃមកពីបាលីហ្នឹងគឺអានមិនឲ្យខុសទោះបីមិនអានបាលីក៏ដោយអានមកជាខ្មែរយ៉ាងណិចក៏ដោយកាលនោះបើខ្ញុំណាយបាទកើតទន់សម្ដេចព្រះសង្ឃរាជជួនណាតខ្ញុំណាយបាទក៏នឹងបានសិក្សានឹងបានសួរដេញដោលព្រះអង្គខ្លាំងនៅក្នុងវិចារណក្រមឃើញសរសេរអញ្ចឹងហើយណាប៉ុន្តែមានពាក្យខ្លះខ្ញុំណាយបាទចង់ពិភាក្សាចង់លើកឡើងមកនិយាយថាកាលណាបើភាសាបាលីយើងបំផ្លែងមកជាភាសាខ្មែរជាអក្សរសាស្ត្រជាតិខ្មែរយើងហើយយើងត្រូវអានធ្វើម៉េចឲ្យមានលំនាំខ្មែរមកជាលំនាំខ្មែរមិនឲ្យលំនាំបាលីពេញទេណាដូចជាពាក្យថានយោគឋានអញ្ចឹងណាអ្នកបាលីផ្កាប់មុខខ្លះគាត់ថាត្រូវអានថានាយកឋានបានត្រូវនឹងគាត់ថាណាគាត់អះអាងគាត់ថានាយកឋានអានថានាយកឋានអញ្ចឹងបានត្រឹមត្រូវអានឹងត្រូវហើយភាសាបាលីខ្មែរខ្ចីមកពីបាលីដោយសំឡាប់ខាងចុងមួយដែលខុសគឺឋានគេអាចអត់អានថាឋានៈទេគឺអានឋានឃើញទេធរស្អានឹងណូសំឡាប់ជាមួយគ្នាតាមរយៈផ្សំឬក៏ប្រកបអញ្ចឹងទៅឋាននឹងណូឋានទៅគេអត់អានឋានៈទេមេនាយកឋានៈទេគេអានថានាយកឋានត្រឹមនឹងទេប៉ុន្តែអាត្រង់នាយកឋានហ្នឹងបើសិនតែយើងបានតែយកពាក្យបាលីមកប្រើប្រាស់ជាភាសាជាតិយើងត្រូវតែអានជាភាសាជាតិណាអានឹងខ្ញុំបើខ្ញុំកើតទន់ខ្ញុំតវ៉ាថាគួរតែអានថានយោណាអានថានយោកឋាននយោកឋានអានឹងអញ្ចឹងទៅឲ្យវាមកខ្មែរហ្មងណាបើយើងអានថានាយកឋានៈអានឹងបាលីអញ្ចឹងដល់ពេលខ្លះនយោអានថានយោនយោអញ្ចឹងអញ្ចឹងវាចេញមកពីនយោកឋានណានយោកឋានអញ្ចឹងទៅអមានពាក្យច្រើនទៀតណាមានពាក្យច្រើនដែលត្រូវអានប្រកបដូចជាបត់ហ្នឹងដូចជាកម្មអញ្ចឹងណាណាបើសិនជាយើងពិនិត្យមើលទៅបើអានឲ្យចេញមកជាសំឡេងខ្មែរក៏ខ្មែរខ្ចីពីបាលីកុំអស់ចំបាលីពេកអាកម្មហ្នឹងអានទៅកុំណាកុំអញ្ចឹងបាទអាហ្នឹងគ្រាន់តែខ្ញុំពិនិត្យមើលថាកុំអស់ចេញសូបាលីសតពេកឲ្យចេញសូខ្មែរណាដើម្បីបំបត្តិបាលីឲ្យស្ទើរតែទាំងស្រង់ទៅណាហ្នឹងឲ្យមកជាខ្មែរយើងសតកុំឲ្យឆ្លោះគ្នាពេកណាអញ្ចឹងបើសិនតែយ៉ាងនេះខ្ញុំណាចាំបាទសង្ឃឹមថាពលរដ្ឋទាំងអស់គាត់មិនពិបាកអានក្នុងភាសាកំចៃភាសាបាលីទេណាឧទាហរណ៍ដូចជាពាក្យថាសិក្ខាបទអានឹងយើងអានបទមិនអានសិក្ខាបាត់ណាណាមិនអានសិក្ខាបាត់
បអានបបនឹងតោបាត់មិនមែនអានអញ្ចឹងឯងអានបត់អានឹងឃើញបសំឡេងបនឹងតោបត់ឃើញឯងបត់ព្រមមិនទាន់ឲ្យចុះដល់កម្មមិនក៏ទៅជាកមោអានកម្មមិនអានថាកំដូចបត់មិនអានថាបាត់ទៅអានថាបត់ណាអញ្ចឹងណាខ្ញុំគ្រាន់តែឧទាហរណ៍ទេអោសញ្ញាសញ្ញាមិនអានសញ្ញាណាសញ្ញាអមលឺខ្មែរសញោសអញតមួយសញ្ញឹងទៅសញ្ញាអានឹងអញ្ចឹងណាខ្ញុំចង់ឧទាហរណ៍ទេថាបើវាមកជាខ្មែរហើយឲ្យអានតាមអសខ្មែរណាសអានស័កប៉ុន្តែមកជាខ្មែរទៅសញ្ញវិញណាឲ្យទៅជាសញ្ញសញ្ញាសញ្ញាអញ្ចឹងទៅណាសញ្ញាកុំឲ្យសញ្ញាអានសញ្ញាខ្ញុំគ្រាន់តែឧទាហរណ៍លើកទេណាកុំឲ្យថាខ្ញុំឈួតណាមិនមែនទេខ្ញុំគ្រាន់តែឧទាហរណ៍ពាក្យខ្លះឧទាហរណ៍កលែងខ្លះអានសន្តិភាពសន្តឬសោសន្តបើយើងវែកញែកថាពាក្យនឹងបលីមិនមែនទេបលីគេអានអសន្តអញ្ចឹងទេអានអសន្តសន្តិណាសន្តិវិហារវាសន័យណាសន្តិដល់មកជាខ្មែរសន្តិសន្តិភាពឬសោសន្តសណូណូសន្តឃើញទេអត់សន្តាគារមែនសន្តាគារទេឃើញទេអញ្ចឹងកលែងខ្លះយើងឃើញខ្មែរយើងយកបលីមកអានជាខ្មែរខ្ញុំគ្រប់ត្រួតតែកលែងហ្នឹងប៉ុន្តែវាភ្នត់ពាក្យខ្លះវាមកអញ្ចឹងទៅហើយណាវាអត់ទាន់មានឯកភាពក្នុងការចងក្រងវេយ្យាករណ៍កម្លាយភាសាបលីមកខ្មែរចឹងទៅក៏អានតាមអ្នករៀនបាលីទៅអ្នករៀនបាលីទម្លាប់យ៉ាងម៉េចក៏អានចឹងទៅឥឡូវបើសិនជាថាខ្ញុំថាងជាទៅលើកមកនាំរឿងអាចោដូចជាអនុគុណមិនអានអនុកានអនុកានចឹងទៅឲ្យលឺសូរសលេងកៈកៈនឹងណកានវាស្មើសញ្ញោគដូចសម័យចឹងដាក់សញ្ញោគទៅលឺសម័យហ៎មិនអានសមួយទៅសមួយសមួយណែយើងឃើញកន្លែងខ្លះអានថាសម័យអញ្ចឹងទៅហៅអនុគុណមានន័យថាគោនឹងណហ្នឹងគឺគណៈហើយបើលេថាអនុគណៈណាប៉ុន្តែទៅប្រកបទៅជាអនុគុណឬសូគោតែម្ដងមិនមែនឬសូកៈឬសូគោឃើញគុណអញ្ចឹងបានអ្នកខ្លះគាត់បលីខ្លាំងពេកទៅគេថាណាអានអនុគុណមិនសូវត្រូវណាដល់អានមេគួនអនុគួនដល់អនុគណៈណាអនុគណៈខេតអនុគណៈខេតណាអនុគណៈស្រុកតាមពិតមេគួនស្រុកណាមេគណៈហ្នឹងហើយមេគណៈស្រៈស្រុកមេគណៈខេតអាហ្នឹងវាមិនខុសទេអានឬសូសំឡេងបលីប៉ុន្តែខ្មែរយើងទម្លាប់ហៅហ្នឹងមិនមែនហៅមេគណៈខេតមេគណៈស្រុកទេគេហៅថាមេគួនស្រុកមេគួនខេតអនុគួនស្រុកអញ្ចឹងតែមិនអនុគណៈស្រុកទេគឺមេគួនខេតអនុគួនណាគួនឬសូគុណណាហ្នឹងហើយហ្នឹងគឺជាឧទាហរណ៍ខ្លះៗទេណាដើម្បីកុំឲ្យយាយតាគាត់អ្នកសិក្សានៅខ្ជិលគាត់ឆ្ងល់ណានេះសំណេះសំណាលណាដោយសារខកខានពីខាងដើមបន្តិចទោះបីយ៉ាងម៉េចក៏ដោយក៏បានលឺវិញហើយណាខ្ញុំណាយំបាទសង្ឃឹមថាលោកយាយលោកតានឹងបន្តណាបន្តគ្រប់គ្រងនៅកម្មវិធីសិក្សាភាសាបាលីនិងហិបបដ្ឋនេះ
ហើយជាបន្តទៀតដោយឲ្យលុយលើវត្ថុណាកុំឲ្យខ្ញុំលំបាកចិត្តណាបើសិនតែខ្ញុំជាអុកញ៉ាកាប់ព្រៃឈើលុកខ្ញុំមិនខ្វះលុយខ្ញុំមិនពៀវនេះនិយាយថាទេហ្នឹងអាអុកញ៉ាកាប់ព្រៃលុកប៉ុន្តែអុកញ៉ាមិនមែនទាំងអស់ទេណាមានអុកញ៉ាខ្លះគាត់មានក្រុមហ៊ុនបានអញ្ញាអញ្ញាបានពីរដ្ឋអញ្ចឹងទៅគាត់សប្បាយចិត្តកាប់ព្រៃលុកណាដឹកទៅរិះទីនោះអស់ទៅណាគាត់សបោលុយណាដល់យើងជាកម្មករជាមនុស្សខ្មែរគ្មានតំណែងគ្មានអីចឹងទេវារោស៊ីតាមសមាអាជីវោមិនសូវសបោលុយណាចឹងទេបើសិនជាមានលុយខ្ញុំអត់ពិបាកអំពាវនាវយាយតាឲ្យជួយទេណាណាសប្តាហ៍ថ្ងៃហ្នឹងជាគ្រូបង្រៀនផងជាអាជីវករនៅផ្សារនឹងផងណាអ្នកលក់ដូរទេណាបើមិនជឿទៅបើមើលទៅមិនជឿណាណាគ្រូបង្រៀនផងអាជីវកររករកស៊ីផងណាហើយចំណែកកម្មវិធីនេះគឺជាផ្នែកមួយសម្រាប់ខ្ញុំណាចំបាតធ្លាប់បានបូរៀនចូលរួមជួយសង្គមទេណាខ្ញុំមានសិទ្ធឈប់ពេលណាក៏បានណាតែប្រកបមុខរបរដេកអភ័យដូចគេដូចឯងបូររាប់ម៉ឺនអ្នកសឹកក្នុងមួយឆ្នាំឆ្នាំរាប់ម៉ឺនអ្នកបើសិនជាមកបង្កើតកម្មវិធីដូចអញ្ចឹងដូចតែគ្នាទាំងអស់នោះមិនធម្មតាទេទាំងអស់ប៉ុន្តែវាមិនមែនមានទាំងអស់ទេណាមិនមែនបានទាំងអស់ទេគឺវាត្រកខ្លះវាបោតខ្លះវាពីងខ្លះវាថាំងខ្លះទៅណាប៉ុន្តែទោះបីយ៉ាងម៉េចក៏បានមកបូរៀនចេះដឹងនៅធម៌អាសិក្ខាវិដ័យក្នុងពុទ្ធសាសនាខ្លះខ្លះទៅអញ្ចឹងហើយបានខ្ញុំណាយំបាទទៅចូលរួមពិធីឡើងគេឋានមួយនៅខាងលិចផ្ទះពីខែមុននោះទៅជួបបរិសម្នាក់អាយុប្រហែលជាបងខ្ញុំ2ឆ្នាំទៅ3ឆ្នាំហើយគ្នាគាត់ប្រមាណអ្នកហ្នឹងគាត់ចូលរួមជាមួយតុជាមួយនឹងខ្ញុំដល់អញ្ចឹងទៅគេដាក់មកសិតតែបីយាសិតតែស្អីហើយលាយទឹកក្រូចអីខ្លះទៅហើយដល់ខ្ញុំណាចាំបាទចូលរួមនៅក្នុងតុដែលមានមនុស្សចម្រុះអញ្ចឹងព្រោះកន្លែងគេគេមិនប្រកាន់ទេគេត្រូវចូលរួមហើយស្ដាប់តែស្រាប់តែគាត់ថាគាត់ធ្លាប់បួសរៀនដែរប៉ុន្តែបានបន្តិចបន្តួចទេណាមួយឆ្នាំមួយឆ្នាំអីក៏បួសលេងណាហ្នឹងអាហ្នឹងបួសលេងណាបួសលេងមួយឆ្នាំ2ឆ្នាំ3ឆ្នាំ5ឆ្នាំ10ឆ្នាំឲ្យតែបួសទៅគឺផឹកសូរាហ្នឹងបួសលេងហ្មងខ្ញុំសន្មតអញ្ចឹងនៅណាខឹងខឹងទៅឲ្យតែបួសបានចាប់ពីមួយឆ្នាំឡើងទៅឲ្យតែបានបួសនិយាយឲ្យខ្លីឲ្យតែបានបួសឲ្យសឹកទៅវិញដាច់នៅសិក្ខាបទ5គឺអ្នកនឹងឯងកុំថាបានបួសឲ្យសោះណាកុំថាបានបួសណាថាទៅបួសលេងអញ្ចឹងទៅទៅលេងបួសដូចទៅទៅលេងល្ខោនអញ្ចឹងទៅអាហ្នឹងបានត្រូវពីព្រោះអ្នកល្ខោនគេសម្ដែងធ្វើជាយៈធ្វើជាអ្នកខ្លាំងធ្វើជាតួឯកយ៉ាងម៉េចល្អល្អហ្នឹងខ្លាំងខ្លាំងហ្នឹងប៉ុន្តែបកស្រោមខោអាវស្ដាច់ណាតម្លាក់តួមកវិញមកបើអ្នកជីកង់នៅជីកង់ទៅណាអ្នករត់ម៉ូតូរត់ម៉ូតូអ្នករត់ឡានរត់ឡានអ្នកកសិករកសិករទៅអ្នកបួសហ្នឹងគេយ៉ាងដែរណាអ្នកបួសហ្នឹងអ្នកបួសរាប់ម៉ឺនអ្នកដែលមួយឆ្នាំសឹករាប់ម៉ឺនអ្នកហ្នឹងហើយបួសរាប់ម៉ឺនអ្នកមួយឆ្នាំឡើងទៅ2ឆ្នាំ3ឆ្នាំ4ឆ្នាំ5ឆ្នាំ6ឆ្នាំ7ឆ្នាំបួសបាន10ឆ្នាំ15ឆ្នាំ20ឆ្នាំសឹកទៅវិញសំបីតសាល5សខាបតទី5គឺសូរាតមមិនបាននឹងឯងបួសលេង
ខ្ញុំហៀថាអញ្ចឹងណាបើថាបើចង់តវ៉ាទេមកជួខ្ញុំមកមិនហៅថាបូលេងណាពីព្រោះអត់ជឿពពុទ្ធបន្តិចណាសឹកទៅវិញសិក្ខាបទ5កាន់មិនរួចផងតម្រាំ227ឬក៏សាមណេរសង្ឃដែលមានវិន័យបូកសរុបទាំងអស់សិក្ខាបទ10ទនកម្មបទ10នេះសណាងគៈ10សរុបសាខាណែនោះទៀត154សិក្ខាបទហ្នឹងណាហើយមកវិញកាន់អត់បានសំបីសិល5អញ្ចឹងមកខ្ញុំថាប៊ូលេងណាអាហ្នឹងហើយប៊ូលេងឈានទៅដល់ការប៊ូព្រះទ្រុសសាសនាទៅទៀតមានន័យថាមិនបានធ្វើរឿងអាក្រក់នៅក្នុងភេទប៊ូទេកាលនៅប៊ូហ្នឹងគឺល្អណាស់គឺល្អណាសង្រួមដោយសារចៅអតិកាគ្រូសោតស្វែងស្ដាំដោយសារវិន័យបន្ថែមបញ្ញត្តិថែផ្ទៃក្នុងវត្តអារាមគៀបសង្កត់អញ្ចឹងទៅក៏មិនហ៊ានធ្វើនៅអំពើអបាយមុខផ្សេងផ្សេងម្ល៉េះហើយក៏ក្រងស្បងជាពរអនុវត្តទៅតាមធម៌វិន័យនឹងទៅមួយទៀតខ្លាចត្រូវអាបាត់ខ្លាចត្រូវទោសខ្លាចត្រូវដាច់សខាបុត្រឯនោះក៏ខំសង្រួមឲ្យល្អទៅតាមវិន័យទៅតែចិត្តគំនិតអត់មានសទ្ធាជ្រះថ្លាជាមួយនឹងប្រពន្ធអត់ជឿកម្មនឹងផលណែអត់ជឿកម្មនឹងផលទេគ្រាន់តែខ្លាចវិន័យខ្លាចខ្មាស់គេខ្លាចចៅអធិការដេញចោលខ្លាចគេចាប់ផ្សឹកកណ្ដាលវងខ្លាចគេដឹងរឿងទង្វើអាក្រក់ទៅគេចាប់ផ្សឹកចាប់អីទៅវាខ្មាស់គេវាផ្អើលខូចដល់តកូលខ្លួនឯងអញ្ចឹងក៏មិនហ៊ានប្រព្រឹត្តអ្វីនៅក្នុងភេទជាអ្នកបួសទៅឃើញទេអត់ប្រព្រឹត្តអត់ធ្វើនឹងគ្រាន់តែអត់ធ្វើអញ្ចឹងមិនមែនមានសទ្ធាទេប៉ុន្តែខ្លាចខ្លាចគេវាពាក្យថាខ្លាចចៅអធិការខ្លាចគ្រូសោតស្វែងស្ដាំរោគរឿងមិនអោយនៅក្នុងវត្តចាប់ផ្សឹកទឹកខ្មាស់គេពេញតែប្រទេសពេញតែស្រុកពេញតែខេត្តណាម្ល៉េះហើយក៏មិនហ៊ានធ្វើអំពើមានប្រព្រឹត្តអបាយមុខដូចជាពួកកុហកជាដើមរហូតនៅបានមួយឆ្នាំ2ឆ្នាំ3ឆ្នាំ4ឆ្នាំ5ឆ្នាំ10ឆ្នាំ20ឆ្នាំលួងនឹងតំណែងផងអ្នកខ្លះបានតំណែងដល់ទៅតកូលនឹងណាប្រគុណម្ចាស់ខ្លះបានដល់ទៅតកូលនឹងម្ល៉ោះហើយក៏វក់ជាប់នឹងលោកធរនឹងទៅក៏បាននៅរហូតដល់2មួយឆ្នាំដល់3ឆ្នាំ5ឆ្នាំ10ឆ្នាំ20ឆ្នាំតែក្នុងខ្លួនអត់មានសទ្ធាអីបន្តិចមិនហ៊ានប្រព្រឹត្តអបាយមុខផ្សេងផ្សេងនឹងដោយសារតែខ្លាចខ្មាស់គេខ្លាចគេដឹងទៅគេចាប់ផ្សឹកឯងមានមន្ត្រីសង្ឃឯងមានងារខ្វស់ដែររៀនដល់បណ្ឌិតដែរទៅធ្វើនៅអំពើលេងស្រីលេងអីចឹងទៅក្រែងគេដឹងទៅគេចាប់ផ្សឹកចាប់អីទៅវាខ្មាស់គេគេចុះកសែតសម័យឥឡូវនេះរឿងអីបន្តិចក៏ធាត់បង្ហោះរឿងអីបន្តិចក៏ធាត់បង្ហោះម្ល៉ោះហើយក៏ខ្លាចចឹងក៏បង្អកមិនហ៊ានធ្វើនៅអំពើអាក្រក់ក៏តាំងនៅភេទជាអ្នកបុសតទៅទៀតទៅប៉ុន្តែអត់មានសទ្ធាទេណាងហើយដល់ទៅសឹកមកវិញណានៅដល់ពេលសឹកវិញណាខ្ញុំឃើញក៏គោកណាអ្នកអន្តិតទាំងឡាយក៏គោកណាទេសទាំងស្នាទៅទៀតនិយាយធរនៅវសុទៅទៀតណារួតអរួចនឹងស្រាបៀទេណាអរួចរួចស្រាបៀទេណាឃើញហ្នឹងហៅថាប៊ូលេងណាណាប៊ូលេងសឹកមកវិញហើយសំបីតែសិល5ក៏នៅមិនកើតដែរហើយយើងប៉និតមើលព្រោះអីមកកោហើយសេរីភាពមានអនាថាតែនៅខេត្តគេទៅយកប្រពន្ធឲ្យឆ្ងាយពីស្រុកកំណើតទៅលែងមានអាណាដឹងជេរថាឯងបានបួសរៀននេះធ្វើអំពើអញ្ចឹងដែរខ្លាចគេជេរអញ្ចឹងអញ្ចឹងទៅនៅឲ្យផុតមេឃផុតដីដូរនាមដូរតកូលបើគេសួរថាឯងបានបួសហេកុហកថាអត់អញ្ចឹងទៅតាពិតបានបួសងាកមករឿងដែលខ្ញុំជួបក្នុងតុគាត់
ថាបានបួសខ្លះខ្លះអត់បួសខ្លះអត់បានបួសទេខ្លះថាបានបួសតែបួសបន្តិចតួចទេមិនបានរៀនសូត្រអីទេពេលនឹងឯងស្ដាប់គិតចាក់ស្រាមកកែវគិតស្វាគមន៍គិតហុចមកខ្ញុំណាគិតហុចមកខ្ញុំពុបអាយ៉ាប៉ុន្តែដួងចិត្តខ្ញុំមិនមែនជាមនុស្សស្អប់ខ្ពើមអ្នកផឹកទេណាខ្ញុំនិយាយដោយត្រង់ថងខ្ញុំសមាទានសិលនិច្ចសិលហើយខ្ញុំសមាទាននៅបោសុតថ្ងៃសិលខ្ញុំសមាទានថ្ងៃនិច្ចសិលទូទៅហើយដូច្នេះខ្ញុំមិនទទួលទានទេឥឡូវសូមអញ្ជើញសប្បាយចុះណាខ្ញុំបានត្រឹមភេសជ្ជៈនឹងបានហើយខ្ញុំនិយាយខ្លាំងខ្លាំងនៅនឹងខ្ញុំនិយាយថាអញ្ចឹងខ្ញុំសមាទានសិលខ្ញុំមិនអាចទទួលទានស្រានឹងបានទេអញ្ចឹងសូមបងបងសប្បាយចុះស្ដាប់គឺសួរថាអញ្ចឹងយកប្រពន្ធដែរយកប្រពន្ធដែរគឺសួរបរិសាសិលហើយយកប្រពន្ធដែរបានគិតលើកសំណួរមកបានខ្ញុំឆ្លើយថាតើខ្ញុំជាកុហកឬក៏ជាលោកពេលហ្នឹងខ្ញុំជាកុហកឬក៏ជាលោកជាមសោឬក៏ជាលោកសង្ឃថាខ្ញុំជាកុហកដូចបងតែព្រន់គ្រាន់តែខ្ញុំរសាសិល5ទេតើហាសិល5ហ្នឹងយកប្រពន្ធបានទេខ្ញុំថាឈួតសតនេះអ្នកកាន់ពុទ្ធសាសនានៅស្រុកខ្មែរសួរគាត់ថាកាន់ពុទ្ធសាសនាដល់គាត់ថាអញ្ចឹងអីទៀតខ្ញុំមិននឹងបញ្យល់គាត់ល្មិចទេអញ្ចឹងឲ្យគាត់ស្វឹងមតុនឹងទៅខ្ញុំថាអត់កុំពិបាកនិយាយធัวអាអីហ្នឹងពីព្រោះណែបរិភោគអីអាហារចុះនឹងឲ្យអត់អីទេហើយយើងសិល5យើងរាប់ឲ្យគ្រប់5ទៅធ្វើអីខ្លះស្កាបត5ហ្នឹងណាមិនថាអ្នកសិល5យកប្រពន្ធបានណាណាហើយក៏មិនមែនថារកស៊ីប្រកបមុខរបរបានដែរគាត់យល់ថាឲ្យតែរសាសិលគឺតែដេកនៅវត្តគាត់ថាអញ្ចឹងហ្មងអត់រកស៊ីបើកមុខរបរអាជីវកម្មបានទេណានេះអញ្ចឹងបានថាទិដ្ឋិរបស់តានឹងពូនឹងមិនមែនមានតែម្នាក់ទេគឺច្រើនណាស់នៅក្នុងស្រុកខ្មែររាប់ទាំងទិដ្ឋដែលសឹកទៅពីលោកនឹងគាត់ថាគាត់សឹកពីលោកហើយគឺទៅជាកុហកកាលណាកុហកគឺផឹកស្រាបានណាណែឃើញហ៎អានឹងដល់ខ្ញុំថាលទ្ធផលនៃការបួសមួយឆ្នាំពីរឆ្នាំគឺបួសលេងទៅរួមនឹងបួស7ថ្ងៃទៀតនោះរឹតតែវិញអានឹងបួសតាមគ្នាបួសសបាយកែកនថាអូគេទៅបួសឲ្យសបាយហើយទៅកាត់តបប្រមល់ទុលពធូនតិចរឿងរ៉ាវចង្រៃខ្លាំងពេកទៅពងអក់បួសឲ្យបានស្លាស់សលេងតិចទៅចុះហ្នឹងហើយដល់ទៅឈប់បួសឲ្យ7ថ្ងៃនឹងសឹកមកវិញមែនអីអានឹងសិតតែលេងទាំងអស់ហ្នឹងណាអត់មានវិបស្សនាអត់មានកម្មដ្ឋានអីតាំងនៅក្នុងអំពើជាកុសលរហូតអស់មួយជីវិតទេគឺដូរមកធ្វើអំពើអបាយមុខវិញដដែលហ្នឹងណាឃើញទេអាហ្នឹងតែខ្ញុំណាចំបានថាប្រព្រឹត្តប្រតិបត្តិធម៌លេងណាបួសនឹងបួសលេងសឹកទៅវិញសិក្ខាបទ5ធ្វើមិនបានផងបួសលេងណាខ្ញុំថាអញ្ចឹងព្រោះនិយាយដោយសន្តមកអើនិយាយដោយសមត្ថសច្ចៈសច្ចភាពនៃការប្រព្រឹត្តបរិបត្តិដែលចេញពីមនោសញ្ចេតនាមានសទ្ធាជ្រះថ្លាចំពោះព្រះពុទ្ធមែនមិនមែនអញ្ចឹងឯងណាការសឹកពីលោកវិញនឹងដោយសារតែទ្រាំមិនបានខ្លាចត្រូវទោសតូចនឹងទោសធំព្រោះខ្លួនប្រព្រឹត្តប្រតិបត្តិមិនគ្រប់សិក្ខាបទណាមួយយូយូសន្សំឧទាហរណ៍ដូចក្នុងសិក្ខាបទអ3ដកលេខ10លេខ10ឡើងទៅណាលោកយាយតាអានលេខ10លេខ11លេខ12លេខ13អាចចង់គេហ្នឹងអានឲ្យចប់មកមានពេលអានឲ្យចប់ទៅឃើញថារឿងរបស់ព្រះសង្ឃយ៉ាងម៉េច
រឿងរបស់អ្នកបួសយ៉ាងម៉េចប្រជុំនៃសិក្ខាបទទាំងឡាយតាំងពីភាគទី1ទី2ទី3ទី4ទី5ភិក្ខុណីគឺពីភាគលេខ5លេខ6លេខ7អញ្ចឹងទៅដល់លេខ8លេខ9លេខ10 11 12អាននៅណាសង្វេគកើតឡើងឥឡូវតែអានធរហ្នឹងគឺសង្វេគកើតឡើងទៅទៅនឹងរឿងជីវិតរបស់ព្រះសង្ឃអញ្ចឹងបានថាហើយក៏មិនមែនទាំងអស់ឯងអ្នកខ្លះគេនៅយូរគេបួសបានយូរគឺមានសធាពិតពិតមិនកំរើកមិនកំរើកញាប់ញ័រដោយលោកធរផ្សេងផ្សេងទេធ្វើត្បិតតែមិនទាន់បានអរិយមគ្គអរិយផលណាមួយប៉ុន្តែលោកបួសមែនតែនគឺបួសគោរពប្រតិបត្តិណាស់តែមិនអាចនឹងតាំងនៅបានព្រោះណាព្រោះអីពីព្រោះរឿងកម្មវាជាអកុសលខ្លះរឿងកម្មនៅក្នុងសង្ឃណាសង្ឃកម្មវាមិនប្រកបដោយធម៌ណាដូចសពថ្ងៃអញ្ចឹងក៏ហោះប្រើលោកឲ្យធ្វើអីបានគ្រប់បែបយ៉ាងសពថ្ងៃហ្នឹងហ្នឹងហើយសួរថាអ្នកដែលមានធម៌មានវិន័យរស់នៅជាសង្ឃនៅជាមួយនឹងមនុស្សប្រភេទហ្នឹងបានឯងឧទាហរណ៍ណាលោកខុសត្រឹមតែផឹកសូរ៉ាទៅច្រៀងការ៉ាអូខេណាយើងពិនិត្យមើលណាសកម្មភាពហ្នឹងណាឲ្យតែលោកនឹងបួសត្រឹមត្រូវតាមធម៌តាមវិន័យមែនទៅផឹកសូរ៉ាទៅចូលការ៉ាអូខេហើយគេចាប់បានឋានៈប៉ុណ្ណឹងណាបើយើងនិយាយអំពីរឿងអរិយវិន័យវិញណានិយាយអំពីអំណាចពុទ្ធចក្រនិងអាណាចក្រវិញណាសូមឲ្យអាញាធរប្រគល់ឲ្យពុទ្ធចក្រនឹងដោះស្រាយសិនគឺគ្រូឧបជាលោកហៅពីព្រោះមនុស្សទាំងអស់នឹងមិនទាន់លោកទាំងអស់នឹងមិនទាន់ដល់ឋានៈនៃការបកស្បង់ទាំងស្រុងទេតែបានណាស្បង់ជាពោមិនទាន់បកចោលទាំងផ្ទាំងភ្លាមទេទាល់តែប្រគល់ឲ្យសង់ឲ្យសង់ធ្វើនៅកម្មផ្សេងផ្សេងយកវិន័យធម៌មកវិន័យឆៃសិក្សាអំពីដំណើរដើមតោងរបស់លោកនឹងសិនឲ្យគ្រប់ជ្រុងជ្រោយឲ្យបានដាក់នៅអំណាចណាអញ្ញារបស់សង្ឃកំណត់រយៈពេល2ដង3ដងបើមិនលះបង់ទេណាបើមិនលះបង់ទេទើបលោកនឹងគេសន្មតថាចូលនៅក្នុងទុបច្ចៈបុគ្គលទុបច្ចៈបុគ្គលគឺបុគ្គលដែលផ្ដៅបានដោយកម្រអញ្ចឹងសង្ឃមានសិទ្ធដេញចេញពីវត្តឬក៏ផ្សឹកចេញអាហ្នឹងណាផ្សឹកចេញអញ្ចឹងប្រសងលោកផ្សឹកហើយបានលោកបុគ្គលឲ្យអាញាធរដែនដីឃើញទេអាហ្នឹងគឺតាមធរណាតាមធរតាមវិន័យហើយណាឲ្យអាញាសោឲ្យអាញាធរដែនដីគឺអត់វិន័យឆាយទៅហើយបើយើងថាលោកផឹកស្រាមានទោសដល់ឋានៈទាញស្បងជាពោឬក៏ជាប់ចាប់ដាក់គុកឬក៏ចូលការ៉ាអូខេគ្រាន់តែច្រៀងលេងប៉ុណ្ណឹងណាផឹកសូរ៉ាអីប៉ុណ្ណឹងណាហើយថាលោកទោសអូក្រិតណាកុំទៅសែបមីថនធំជាមួយស្រីនៅក្នុងការ៉ាអូខេណាគ្រាន់តែទៅច្រៀងលេងខ្ញុំនិយាយថាគ្រាន់តែផឹកស៊ីហើយនឹងច្រៀងលេងមិនទាន់ដល់មេថនធំណាបើសិនជាដល់មេថនធំមិនបាច់ទេណាដឹងពិតរឿងពិតនឹងឯងមិនបាច់ទេប្រគល់ឲ្យគ្រូចៅអធិការចាប់ផ្សឹកតែម្ដងអត់ប្របាក់សំដែងរឿងតាមដានថាពីនេះអីអត់ទេណាឲ្យតែរឿងនឹងវាពិតប៉ុន្តែបើត្រឹមជាផឹកស្រាហើយនឹងច្រៀងការ៉ាអូខេគឺត្រូវប្រគល់ឲ្យសង់មកបដៅណែនាំគម្រប់2ដងផងគម្រប់3ដងផងបើលោកនឹងឯងលើសបងខ្លាយទៅជាកលបត់ល្អប៉ុន្តែបើមិនលើសបងទេត្រូវដេញចោលផ្សឹកចេញពីសាសនាតែម្ដងអានឹងចឹងណានៅក្នុងសាសនាប៉ុន្តែសពថ្ងៃហ្នឹង
រោគមន្ត្រីសង្ឃឯណាដែលអនុវត្តតាមគោលនយោបាយរបស់ព្រះពុទ្ធគឺអត់មានទេណាគឺតាមបញ្ជាអ្នកក្បាលខ្មៅតាមបញ្ជាទៅក្បាលខ្មៅថាម៉េចថាមកដល់យូរយូរទៅលេងតាកតងនឹងប្រសងអ្នកក្បាលខ្មៅលេងដល់ខ្លួនឯងហ្មងណាអញ្ចឹងបានវាធ្វើឲ្យប៉ះពាល់ដល់វិស័យពុទ្ធសាសនាដល់វិស័យពុទ្ធសាសនាយ៉ាងហ្នឹងឯងណាអញ្ចឹងបានខ្ញុំថាអ្នកខ្លះលោកប្រព្រឹត្តល្អប៉ុន្តែដល់ថាដោយសារក្នុងសង្គមសំងធ្វើកម្មមិនល្អអញ្ចឹងលោកដែលបួសយូរបួសច្រើនហ្នឹងក៏មិនអាចនៅបានអញ្ចឹងលោកអាចសឹកទម្លាក់ពីសិលខ្ពស់មកសិល5រសារសិល5សិល8សិល10ល្អប្រពៃអស់មួយជីវិតរបស់លោកគ្មានដែរអាហ្នឹងសរុបមកវិញណាហើយងាកទៅលើអ្នកផឹកស្រាដែលខ្ញុំនិយាយក្នុងគេវិធីលើកឡើងគេថាហ្នឹងដល់គាត់លើកបញ្ហាហ្នឹងទៅបានខ្ញុំថាអូពុទ្ធធម៌ខ្មែរយើងមិនយល់ថាសិក្ខាបទ5ហ្នឹងស្អីផងតាមពិតណាធម៌របស់មនុស្សណាមនុស្សដែលអត់មានសិល5ហ្នឹងគឺទេរឆាហ្នឹងឯងមានស្អីណាគ្រាន់តែមិនសម្លាប់គ្នាបើមិនសម្លាប់មនុស្សដូចគ្នាមិនលួចគេតែបើមិនប្រព្រឹត្តខុសក្នុងកាមតែនិយាយកុហកប្រពន្ធនិយាយកុហកនៅនេះកុហកនោះបោកប្រាស់បោកហ្នឹងមិនធរទេរឆានហ្នឹងមិនសត្វទេរឆានព្រោះអីធររបស់ទេរឆានគឺជាធរដែលប្រព្រឹត្តប្រតិបត្តិទៅតឹងទឹះនិយាយចុះទៅតឹងទៅតឹងផ្លូវទៅតឹងផ្លូវរបស់អំពើល្អណាខ្ញុំលើកមកនេះឲ្យឃើញថាការបួសលេងនិងការបួសមែនតើគឺតាមយ៉ាងហ្នឹងហើយណាយើងអាចសង្កេតឃើញណាអន្តិតកូនម៉ែអន្តិតកូនឪនៅក្បែរផ្ទះយើងហ្នឹងពិនិត្យមើលតើណាឃើញថាបានបួសរៀនពីដើមអត់ទេសឹកទៅគឺល្អមែនណាព្រោះបួសមែនតើដោយឧបជាគ្រូបាអាចារ្យលោកពំបួសឲ្យបង្រៀនឲ្យចេះកាន់យកនៅវត្តប្រតិបត្តិផ្លូវតវត្តតូចវត្តធំសពបែបយ៉ាងដល់សឹកទៅវិញក៏វាល្អអត់ខ្ចោះអញ្ចឹងទៅហើយដល់សពថ្ងៃមានអីឧបជានឹងបកើតប្រលូតកូនចោលដូចស្រីសុផាំងរំលូតកូនចោលនៅតាមសម្រាមអញ្ចឹងពពោះកូនចៅបានមួយថ្ងៃផងចោលបាត់ហើយហើយលោកដែលបួសរួចហើយបានមួយថ្ងៃពីរហ្នឹងរស់ដោយខ្លួនឯងនៅវត្តអត់មានអ្នកចែកដឹងគ្មានឧបជាតម្រង់ទិសម្លោះហើយទៅជាសម្រាមអាហ្នឹងអញ្ចឹងណាហ្នឹងខ្ញុំប្រៀបធៀបអញ្ចឹងអញ្ចឹងបានអ្នកបបួសសពថ្ងៃបបួសចោលដូចជានារីដែលសហាយស្មន់ជាមួយបរោះមានកូនហើយរំលូតចោលដូចគ្នាណាឲ្យសង់ឬក៏កូនទីរក់នឹងរស់តាមទំនើងចិត្តទៅយ៉ាងណាអ្នកបបួសសពថ្ងៃក៏អញ្ចឹងដែរណាមិនសូវមានគ្រូឧបជាគ្រូសូត្រស្វែងស្ដាំតាមដានពិនិត្យទូតូចទូធំទេប៉ុន្តែក៏មានវត្តខ្លះមានមិនមែនអត់ទេប៉ុន្តែភាកច្រើនមិនសូវទេច្រើនតែបបុះចោលនិយាយអញ្ចឹងឆាប់យល់ណាបាទបបុះចោលណាឲ្យគ្នារស់តាមតែយថាកម្មទៅអញ្ចឹងមានយល់មានអីសឹកទៅវិញលើសដើមព្រោះអត់បានជ្រាបនៅក្នុងធម៌វិន័យផងมันបានមានសទ្ធាផងពុទ្ធវចនៈយ៉ាងម៉េចអត់យល់ផងទម្រាំទៅអញ្ចឹងទៀតងប់ណាប៉ុន្តែធ្វើម៉េចទេណាសង្ខារធម៌ទៀងអ្វីគឺវាទៅអញ្ចឹងហើយណាអនិច្ចំទុក្ខំអនត្តាលក្ខណៈធម៌3យ៉ាងនេះវាឆាប់ចប់រឿងមកណាសម័យពោតសក់អាណាកបាលអានឹងតែសម័យព្រះលោកសំដែងថា
កម្មងសតេវិភជ្ជតេណាកម្មសកោមហិកម្មទាយតោកម្មយោនិណាប៉ុណ្ណឹងឯងណាបាទអញ្ចឹងប៉ុណ្ណឹងចុះណាសម្ដែងសម្ដាលោកយាយលោកតាលោកពុកម្ដាយណាដែលបានចូលរួមស្ដាប់នៅក្នុងថ្ងៃនេះសម្ដែងសម្ដាលធោះអាតាមពិតត្រូវនិយាយអំពីសេដ្ឋកិច្ចក្នុងពុទ្ធសាសនាបន្តទៀតប្រធានបទមុននឹងប៉ុន្តែដោយសារតែអលអួលខាងដើមទៅក៏យកកម្មវិធីនេះទៅជាកម្មវិធីសម្ដែងសម្ដាលជាមួយលោកយាយលោកតាលោកពុកម្ដាយទាំងអស់គ្នាបានជ្រាបផងណាហើយការសិក្សាភាសាបាលីនិងគហិបដ្ឋនេះមិនមែនថាឥតប្រយោជន៍ទេគឺប្រយោជន៍ច្រើនណាស់ណាប្រយោជន៍ច្រើនមែនទែនណាធ្វើឲ្យយើងយល់ច្បាស់ក្នុងកិច្ចការងារបដិបត្តិនៅក្នុងពុទ្ធសាសនាបាទអញ្ចឹងដល់ពេលវេលាអស់ហើយខ្ញុំណាយបាទសូមបញ្ចប់ប៉ុណ្្នឹងចុះហើយ